បាទបងប្អូននេះគឺជាលំមកចូលកន្លែងអុកញ៉ាគង់ក្រឹងនៅក្នុងថ្ងៃទី10បាទខែមេសាឆ្នាំ2019បាទបងប្អូនមើលចុះនេះបាទនេះគឺជាលំមកក្នុងថ្ងៃទី10ខែមេសាឆ្នាំ2019បងប្អូនបាទបងប្អូនមើលនេះអូនមើលចាអូនអូនមើលចានេះបាទក្រែងលោថាមិនពិតនៅក្នុងថ្ងៃទី10ខែមេសាឆ្នាំ2019បងប្អូនណាបាទបាទបងប្អូននេះអូនមើលចាស់នេះនេះគឺជាឈើល្មោឈើបងប្អូនមើលឈើបាទបើកភ្លើងអញបើកឲ្យភ្លឺច្បាស់នុកថតបាទគេកំពុងតែថតដែរឥឡូវយើងកំពុងតែថតដែរនៅក្នុងថ្ងៃទី10បាទបងប្អូនមើលចុះមិនយើងទៅមុខតិចឲ្យគេថតយើងឲ្យច្បាស់តិចបាទនេះមានស្ត្រីមួយកំពុងតែឈរថតនៅគៀននេះបាទនេះគេដើរចេញវិញហ្នឹងនេះគេថតហ្នឹងនេះនេះបងប្អូនមើលនេះហ្នឹងហើយបាទបងប្អូនមើលបាទយើងមិនដឹងថាគេឈ្មោះអីអីឈ្មោះអីហ៎យើងកំពុងតែថតយើងថតតែយ៉ាងទៅក្រុមការងារយើងផោផាតហើយផោគេផោលំអឈើបងឈើបងឈើចឹងហ្មងញ៉ាត់ចេញតែឈើចឹងកើតតែនឹងខ្ញុំធ្វើអីបងចឹងកើតតែខ្ញុំអ្នកយកព័ត៌មានហើយខ្ញុំធ្វើមិនខ្ញុំហើយខ្ញុំធ្វើមិនទៅទៅនិយាយមើលញ៉ាញ៉ៃទៅមិនធ្វើចឹងអើតែគាត់ណៃនិយាយពីខ្ញុំទេមិនលើកផងខ្ញុំយ៉ាងវិញណាអត់ឲ្យមើលលេខ8ឡានមិនធ្វើអញ្ចឹងតែតោះឥឡូវតើរស់ស៊ីរបៀបហ្នឹងសត្វអមរិយធំអីហើយឥឡូវចាំញ៉ោចាំញ៉ោឥឡូវខ្ញុំមិនចង់ប្រាប់សម្ដីអត្រទេអូនមកឥឡូវអង្គញាក៏ទៅចេះណាចាំពេលគាត់មកវិញញ៉ាំជួបគាត់ឥឡូវបន្តែសំខាន់ចូលចាំគាត់នៅក្នុងហ្នឹងឲ្យបងខ្ញុំធ្វើអញ្ចឹងឥឡូវឲ្យខ្ញុំថតអូមានខាងណាខាងណីទេគេពាំងផ្លូវនេះយ៉ាងផ្លូវក្រុមការងារយើងផោផាត
ៅចឹងកើតតែនឹងខ្ញុំធ្វើឲ្យបងចឹងកើតតែខ្ញុំអ្នកយកព័ត៌មានហើយខ្ញុំធ្វើមិនខ្ញុំហើយខ្ញុំធ្វើមិនទៅទៅនិយាយមើលអាញានិយាយទៅបាច់ទៅចឹងអើតែគាត់ណៃនិយាយពីខ្ញុំទេមិនលើកផងខ្ញុំចឹងវិញណាអត់ឲ្យមើលលេខ8ឡានមិនធ្វើចឹងអត់ឲ្យតោះឥឡូវតើរស់ស៊ីរបៀបហ្នឹងសត្វអមរិយធំហើយហើយឥឡូវចាំញ៉ោចឹងឥឡូវខ្ញុំមិនចង់ប្រាប់សម្ដីអត្រាទេអូនមកឥឡូវអង្គញាក៏ទៅចេះណាចាំពេលគាត់មកវិញញ៉ាំជួបគាត់ឥឡូវបន្តែសំខាន់ចូលចាំគាត់នោះនោះនឹងឲ្យបាយគំធ្វើចឹងឥឡូវឲ្យយើងថតវាខ្ញុំចឹងវិញណាអត់ឲ្យមើលលេខ8ឡានមិនធ្វើចឹងអត់ឲ្យតោះតោះឥឡូវតើរស់ស៊ីរបៀបហ្នឹងសត្វអមរិយធំហើយហើយឥឡូវចាំញ៉ោចឹងឥឡូវខ្ញុំមិនចង់ប្រាប់សម្ដីអត្រាទេអូនមកឥឡូវអង្គញាក៏ទៅចេះណាចាំពេលគាត់មកវិញញ៉ាំជួបគាត់ឥឡូវបន្តែសំខាន់ចូលចាំគាត់នោះនោះនឹងឲ្យបាយគំធ្វើចឹងឥឡូវឲ្យខ្ញុំថតវាខ្ញុំចឹងវិញណាអត់ឲ្យមើលលេខ8ឡានមិនធ្វើចឹងអត់ឲ្យតោះតោះឥឡូវតើរស់ស៊ីរបៀបហ្នឹងសត្វអមរិយធំហើយហើយឥឡូវចាំញ៉ោចឹងឥឡូវខ្ញុំមិនចង់ប្រាប់សម្ដីអត្រាទេអូនមកឥឡូវអង្គញាក៏ទៅចេះណាចាំពេលគាត់មកវិញញ៉ាំជួបគាត់ឥឡូវបន្តែសំខាន់ចូលចាំគាត់នោះនោះនឹងឲ្យបាយគំធ្វើចឹងឥឡូវឲ្យខ្ញុំថត